ចឹងថ្ងៃនេះយើងលើកអំពីកិច្ចបដិបត្តិបន្តិចនៅក្នុងសិលនៅក្នុងសមាធិថេក៏ដូចជាមានសំណួរខ្លះៗដែរដែលអ្នកខ្ញុំត្រូវផ្សាយត្រូវបកស្រាយដើម្បីជូនកិច្ចបដិបត្តិចឹងមុននឹងបកស្រាយក្នុងនេះអ្នកខ្ញុំសូមលើកឡើងពីការដែលយើងបានរក្សាសិលនៅក្នុងចេតនាជាកុហកទេណាចេតនាដែលបានការរក្សាសិល5សិល8សិល10នេះក៏អ្នកខ្ញុំបានសម្ដែងរឿងហើយចឹងនៅរាត្រីនេះសូមលើកយកពីសមាធិក្នុងការចម្រើនអប់រំចិត្តនៅក្នុងសមាធិគឺពាក្យថាសមាធិហ្នឹងគឺថាតម្កល់ចិត្តឲ្យត្រូវទេណាភិក្ខុក្តីព្រះសាមណេរក្តីឬយោគីវិចរក្នុងពុទ្ធសាសនាដែលបានសទ្ធាជ្រះថ្លាជឿជាក់ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏មានព្រះភិក្ខុជាដើមដែលលោកបានចិញ្ចាចព្រះសម្បែងមកបំពេញក្នុងកិច្ចយវត្តគឺថាបួសជាព្រះសាមណៈជាព្រះសង្ឃគឺនៅក្នុងសាសនានេះទៅមានភាពស្ងប់ស្ងាត់ចាកនៅកាមអកុសលធម៌ចូលកាន់នៅធម៌អវិន័យទាំងអស់នឹងចូលប្រព្រឹត្តបដិបត្តិនៅក្នុងសមាធិនៅក្នុងសមាធិដែលយើងបានដឹងថាពាក្យថាសមាធិនេះគឺតម្កល់ចិត្តឲ្យត្រូវតម្កល់ចិត្តនៅក្នុងភាពឲ្យមិនចិត្តនឹងរវើរវាយនេះខ្ញុំក៏បានផ្សព្វផ្សាយច្រើនមកហើយហើយនាងខ្ញុំក៏លើកដោះស្រាយពីរឿងបញ្ហាដែលត្រូវលើកឡើងនៅក្នុងរាត្រីនេះក្នុងកិច្ចបដិបត្តិឈានគឺខាងផ្នែកព្រះអង្គនៅខាងព្រៃវែងវត្តព្រះភ្នំយ៉ាងហ្នឹងឯងណាលោកឲ្យសំដែងពីអនាបាដែលលោកមានការធ្លាប់ប្រតិបត្តិនៅក្នុងពុទ្ធមណ្ឌលធុដងគឺលោកចង់ឲ្យនាងខ្ញុំលើកឡើងយ៉ាងនឹងការដែលនាងខ្ញុំឆាតទៅឆាតមកជាមួយព្រះអង្គហ្នឹងគឺមិនអស់ទេតតែសំដែងតែបងទៀតណាខ្ញុំកាលណាហ្នឹងទៅលើកឡើងនៅក្នុងគុណនៃប្រពុតបធរប្រសងជាទីពឹងទីលឹកសពសពកាលទាំងពួងដែលយើងមានត្រៃសណគមទេណាក៏ខោះយើងបានដល់សិលនិងបានមានឫសគល់ដល់សមាធិនិងវិបស្សនាទូបញ្ញាអញ្ចឹងយើងរលឹកដល់គុណព្រះសម្មាសម្ពុទ្ធត្រាស់ដឹងលឹកដល់គុណព្រះទ្រង់បរិនិព្វានបន្សោកទុកនៅពធទុកសម្រាប់ពុទ្ធបរិស័ទស្ដាប់ហើយនឹងបដិបត្តិតាមតែព្រះអង្គនឹងបានសម្រេចនៅព្រះនិព្វានជាបរមសុខគ្មានរូបគ្មានជាតិគ្មានរូបនេះនិព្វាននឹងគឺព្រះអង្គបានយាងចូលបរិនិព្វានហើយអញ្ចឹងនៅក្នុងលោកអគុណព្រះពុទ្ធជាម្ចាស់ដែលលោកមានករណាធិគុណបានត្រាស់ដឹងហើយក៏សត្វសង្សារលោកនឹងគឺសម័យនេះយើងមិនមែនគិតថាតនប្រសមាសម្ពុទ្ធគង់ធរមានមែនក៏ប៉ុន្តែយើងតនពុទ្ធសាសនានឹងគឺមានបុណ្យដ៏ក្រៃលែងទៀតណាដែលមានសង្សាវៈរបស់ព្រះអង្គនឹងជាអ្នកដែលទូមានព្រៀនបដៅចិត្តឲ្យបានរងមាំក្នុងវិន័យក្នុងបសុក្នុងអភិធម្មមិនន័យថាសង្សាវៈនឹងជាសាវៈរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ជាបុត្រព្រះពុទ្ធហើយជាអញ្ចឹងនៅក្នុងការដែលយើងបានស្ដាប់ឬក៏ក្នុងការដែលយើងបានបដិបត្តិតែងតែមានគ្រូតែងតែមានការជឿជាក់សទ្ធានឹងហើយមួយអំណាចទៀតណាក្នុងការស្ដាប់ហើយបើខ្វះការបដិបត្តិនេះឯងគឺក៏យើងអាចបានសម្រេចដែរទៀតស្ដាប់ហើយយកទៅពិចារណានឹងបដិបត្តិអញ
ចឹងក្នុងការរៀនក្នុងបរិយ័តចេះចាំត្រូវយកមកពិចារណាត្រេះរិះហើយបដិបត្តិទើបបានដល់ព្រះនិព្វានទៀតណាបើយើងគ្រាន់តែរៀនហើយមិនយកមកបដិបត្តិមិនអាចរួចចាក់នៅសង្សារទុក្ខនោះបានទេនៅក្នុងជ្រាបជាតិមរណៈនឹងបានឡើយទៀតដូចជាព្រះអង្គបានសម្ដែងនៅក្នុងសិលជាដើមនៅក្នុងសិលជាដើមនៅក្នុងការប្រណិប័តនៅសមាធិជាដើមដែលធ្វើឲ្យចិត្តរបស់យោគីវិចរដែលបានប្រណិប័តមិនថាតែប្រសងឬក៏កុហកតិចទេណាមិននេះថាវាត្រូវមានការស្ដាប់ពីធម្មចារពីគ្រូហើយយកទៅបដិបត្តិបន្តទៀតសម្រាប់ដើម្បីបន្តពូជនិងបន្តក្នុងពុទ្ធសាសនាអញ្ចឹងនៅក្នុងការបដិបត្តិនៅសមាធិដបងយើងនិយាយពីអនាបាបន្តិចសិនដើម្បីឲ្យព្រះអង្គដែលលោករងចាំស្ដាប់នាងខ្ញុំកណ្ណានៅក្នុងខេត្តព្រៃវែងឯនេះវត្តភ្នំអញ្ចឹងលោកថាលោកបានបដិបត្តិនៅក្នុងពុទ្ធមណ្ឌលនឹងបានជ្រុកយូរដែរហើយតែលោកនៅតែមានការតានតឹងក្នុងការញាប់ញ័រក្នុងកាយពេលដែលបដិបត្តិទៅអញ្ចឹងនាងខ្ញុំសាដើមសាថ្មីពីអនាបាទេណាដើម្បីឲ្យបានយល់ថាក្នុងការចម្រើននៅអនាបានសតិនេះគឺយើងចម្រើនដង្ហើមចិញ្ចូលអញ្ចឹងរៀបចំកាយនិងប្រមូលចិត្តមិនត្រូវក៏អាចមានវេទនាគ្រប់សង្កត់ច្រើនដែរនេះខ្ញុំកណាចសំដែងពីដើមបន្តិចនៃអនាបាគឺមានខ្យល់4តកូលទី1ខ្យល់ទៅចេញវែងចូលវែងទី2ខ្យល់នឹងរៀងមកខ្លីខ្លីទី3ខ្យល់គ្រោគ្រៀតគឺខ្យល់ពេញកាយបើបលីគេថាខ្យល់សប្បកាយយ៉ាងអីពេញកាយទេណានឹងហើយដល់ពេលយើងចម្រើនអស់ខ្យល់នោះទៅក៏ខ្យល់អស់ពីកាយទៅបានដល់នេះថាវានិយាយពីសម្ាញ់តបែកធ្លាយចាស់ចូលមកខ្យល់ទី4គឺមាត់ស្ដាងសុខុមម៉ាំងនឹងឯងអញ្ចឹងនៅក្នុងនេះខ្ញុំចង់លើកឡើងថាយោគីវិចរព្រះសង្ឃក្តីទីណាឧបាសកបាសិកាលោកជំទាវឯកឧត្តមឬនិស្សិតបញ្ញវន្តទៅយកចិត្តទុកដាក់ក្នុងការស្ដាប់គ្រូធម្មចារដែលលោកសំដែងហើយយើងយកមកត្រៀមយ៉ាងណាយកទៅបដិបត្តិទីណាហើយក៏ត្រូវមានសទ្ធាឲ្យបានមុតមមដែរនៅក្នុងកិច្ចបដិបត្តិហ្នឹងសទ្ធាហ្នឹងគឺជឿខ្លាំងណាស់ទើបបានធ្វើទៅអត់មានការសៅហ្មងនៃអកុសលចិត្តអញ្ចឹងយើងនិយាយពីដង្ហើមចិញ្ចូលពេលប្រគុណកណ្ណាជាម្ចាស់ដែលបានចូលមើលនាងខ្ញុំហ្នឹងក៏ត្រូវតែតាមដង្ហើមចិញ្ចូលវែងចូលវែងហ្នឹងជារឿយៗនេះដំបូងទេណាបើរៀបចំកាយបងម្ចាស់ដឹងហើយទៀតថាយើងចូលស្ដាប់នៅលើជើងឆ្វេងដៃស្ដាប់នៅដៃឆ្វេងហើយតម្រង់កាយឲ្យត្រង់ហើយក៏មានមុខឈ្មោះទៅរកប្រកម្មដ្ឋានមិនអោពេកមិនងើបពេកដែរនេះយកពីវិចារថ្មីរៀបចំកាយត្រូវណាចាកណារៀបចំកាយត្រូវហើយរៀបចំចិត្តអញ្ចឹងយើងអត់ដង្ហើមបន្តិចទៅបែងប្រមូលចិត្តដាក់នៅក្នុងបេះដូងត្រង់ហត្ថយៈបេះដូងនេះបើមិនអោមានភាពលំនឹងមិនរីមាយរួចឲ្យចាប់ដកខ្យល់នឹងចូលពីចុងច្រមុះដល់ផ្សិតដល់ផ្ចិតយើងទេណាហើយដកចេញមកវិញផ្ចិតឲ្យចុងច្រមុះត្រូវមានសតិសតិប្រែមកតកាលរលឹកការរលឹកមកណាស់ទៀតសតិនឹងហើយបន្តមកទៀតគឺហត្ថញាណញាណនឹងគឺជាទូនីមធនឯងគឺចិត្តនឹងឯងទៀតគឺអ្នកកំណត់ដឹងនឹងដង្ហើមចេញវែងចូលវែងសតិអ្នករលឹកនឹងដង្ហើមចេញវែងចូលវែងបន្តមកអនាបានុស្តិនឹងយើងយកអ្វីជាអារម្មណ៍គឺយកខ្យល់ដង្ហើមនឹងហើយជាអារម្មណ៍ដើម្បីឲ្យចិត្តនឹងទៅតោងនឹងអារម្មណ៍រួចហើយក៏ប្រព្រឹត្តទៅតាមដង្ហើមចេញវិញជួយវិញរីរីទៅ
ពេលយកគីវិចរចម្រើនប្រហែលជា20នាទីអីចឹងទៅបើប្រមូលអារម្មណ៍បានស្ងប់មិនរីងមិនឆាប់កើតណាស់ធរហ្នឹងមិនយូរទេតែមួយភ្លែនកើតទៀតនឹងរួមនឹងខន្តីអត់ធ្មត់បន្ទាប់មកទីក៏យកចម្រើនឲ្យវាមានសម្ពយុទ្ធចូលគ្នាក្នុងសតិញៀនអារម្មណ៍ជាណាលែងមានចិត្តរីងមិនហើយចិត្តហ្នឹងតោងនៅអារម្មណ៍ជាដង្ហើមជាចូលរហូតពីវែងទៅរហូតដល់ខ្លីដល់ខ្យល់ទី2ហ្នឹងយើងមើលឲ្យមើលទៀតតែបើខ្យល់ហ្នឹងរៀងមកខ្លីក៏យើងដឹងថាខ្យល់ហ្នឹងចេញខ្លីចូលខ្លីដែរទីណាព្រោះខ្យល់ចេញវែងជាវែងវារៀងធម្មតាទេតែយើងក៏ប្រមូលចិត្តហ្នឹងឲ្យវាចូលនៅក្នុងសម្ពយុទ្ធក្នុងញាណក្នុងសតិក្នុងអារម្មណ៍ទៅបានវាមានសភាវៈធម៌កើតឡើងអញ្ចឹងខ្យល់ចេញវែងជាវែងរឿយរឿយទៅកើតខ្យល់ហ្នឹងគ្រៀងខ្លីខ្លីអញ្ចឹងអ្នកណាអ្នកដឹងខ្លីហ្នឹងគឺចិត្តហ្នឹងឯងអ្នកកំណត់ដឹងជាតួនាមធម៌ហ្នឹងត្រូវដឹងគ្រប់វិរៈដកដង្ហើមចេញចូលទាំងអស់ឬសតិមិនឲ្យរលត់ទេស្មារតីត្រូវតាំងមាំសុខក្នុងដង្ហើមចេញចូលក្នុងកិច្ចបដិបត្តិតទៀតណាព្រោះព្រះអង្គបានឆាតមករៀងខ្ញុំពីថ្ងៃហើយលោកសួរពីសភាវៈធម៌នឹងហើយលោកសង្ស័យថាលោកកើតក្លេយហើយឬនៅឬក៏នៅទៀតអញ្ចឹងព្រះអង្គសំដាប់ទៅនាងខ្ញុំនឹងរាយរាប់ប្រាប់ក្រាហើយសូមថ្វាយបង្គំព្រះអង្គជាគ្រូនុគុណព្រមស្រួយអញ្ចឹងបន្តមកទៀតពេលដែលយើងចម្រើនចេញក្លេយដឹងចូលក្លេយដឹងដោយសតិដោយញាណដោយអារម្មណ៍នឹងហើយបន្តមកយើងមើលនឹងខ្យល់នោះវាកាន់តែយកឡើងវាកាន់តែណែនកាយណែនចិត្តណែនជើងណែនកកណែនអីទាំងអស់តែយោគីវិជ្ជាអ្នកបដិបត្តិទេណាត្រូវយកចិត្តទុកដាក់នឹងដង្ហើមតែមួយមុខគត់មិនអោយចិត្តនឹងទៅតោងនៅតឹងនៅណែនឬក៏ដឹងថាតឹងតនេះតឹងតនោះអីអត់ទេទៀតព្រោះចិត្តត្រូវការមួយសតិត្រូវការមួយអារម្មណ៍សម្បយុទ្ធជានឹងដង្ហើមចេញចូលទៅប៉ុណ្្នឹងឯងចេញវែងចូលវែងក៏ដឹងដល់ពេលដង្ហើមចេញខ្លីចូលខ្លីក៏ដឹងដង្ហើមដែលថាខ្យល់សពកាយយ៉ាងនឹងពេញកាយនឹងវាមានវេទនាក្របសង្កត់នេះប៉ុន្តែយើងគ្រាន់តែដឹងត្រឹមដង្ហើមចេញចូលតែប៉ុណ្្នឹងឯងហើយទី1នាងខ្ញុំលើកបានពីឧបសគ្គដែលយោគីវិចរចម្រើនអត់គ្រូពេលណាខ្យល់នឹងតឹងណែនកាលណាក៏យកចិត្តទៅតោងនឹងតឹងណែនដល់តឹងណែននឹងទៅក៏វាពិបាកវេទនាក្របសង្កត់ក៏ទម្លុះភ្នែនចេញទៀតណាពេលដែលយើងខ្យល់តឹងណែនមែនទែនទៅសូមកុំមើលខាងក្រោមពីរូបកាយខាងក្រោមទៅភ្នែនហ្នឹងកុំបាច់សម្លឹងយកទេព្រោះតែតើយើងសម្លឹងចិត្តហ្នឹងដឹងហ៎ដឹងតែចុកទៅនេះតឹងទៅនោះណែនទៅនេះណែនទៅសម្លឹងយកមកដាក់នឹងចុងច្រមុះនឹងរឹមបៀមាត់យកចិត្តមកកំណត់ត្រឹមនោះសតិមកកំណត់ត្រឹមពីចុងច្រមុះរឹមបៀមាត់ទៅលើតាមមើលដង្ហើមចេញដឹងចូលដឹងចេញដឹងចូលដឹងរហូតដល់ខ្យល់គ្រោះគ្រាទាំងអស់ទៅទេណាកុំឲ្យដឹងតឹងដឹងណែនតឹងវេទនាបើដឹងនៅតឹងដឹងណែនដឹងចុកចិត្តហ្នឹងគឺកលិចមកតោនឹងអាណែនចុកហ្នឹងមួយពេកហើយគុណម្ចាស់ត្រូវមើលខ្យល់ហ្នឹងគុណម្ចាស់ថាខ្យល់គុណម្ចាស់ប្រៀបដូចអណ្ដើកវាគើមគើមតែកុំច្រឡំថាគុណម្ចាស់បានឆ្លងផុតក៏យើងត្រូវពិនិត្យតទៅទៀតដែរខ្យល់ដែលយើងឆ្លងផុតឆ្លងទី3ខ្យល់គ្រោះគ្រាតហ្នឹងគឺខុសពីខ្យល់ដែលយើងក្រាន់តែដឹកឃើញរឿងថាស្ពឹកដៃស្ពឹកជើងខ្យល់ទៅធ្លាក់ចុះមួយរំពេចខ្សាក់ចុះមកក្រោមរួចហើយថាបានកើតហើយធរនឹងអាណាបាបានសម្រេចហើយមិនមែនទេទៀតនេះគឺការដែលយើងបានសម្រេចខ្យល់នឹងវាឡើងតឹងទាំងអស់បើនិយាយពីសភាវៈធរដែលកើតនឹងតឹងពីពីកកពីប្រកេះពីប្រភ័ក្រនឹងរហូតតតែស្មារតីតាំងមាំកាន់តែខ្លាំងឡើង
ចឹងតាំងហ្នឹងនាងខ្ញុំចង់លើកឡើងប្រៀបធៀបបន្តិចតាំងថាគឺយោគីវិចរថ្មីត្រូវមានគ្រូមកប្រណិប័តនឹងគ្រូសិនមានធម្មចារសិនហើយសូមយកទៅប្រណិប័តនៅវត្តឬក៏នៅតាមគេឋានបានដោយអំណាចនៃការដែលយើងអត់តន់ដឹងកលឹះមិនមែនអាណាបាហ្នឹងដោយងាយងាយទៅទេទៀតព្រោះនាងខ្ញុំក៏ដកពិសោធន៍បង្ហាត់បង្ហាញច្រើនឆ្នាំមកហើយអាណាបាផងទៅរហូតដល់ឈានផងរហូតដល់វិបស្សនាផងដែរអញ្ចឹងមានការដកពិសោធន៍ច្រើនចំពោះចិត្តដែលប្រតិជនដូចគ្នាតែមានឈឺចុកចាប់ចិត្តហ្នឹងមកតោអាចុកចាប់ទាំងអាណែននឹងភ្លាមមកវិញអត់មានតោទាំងហើមចិញ្ចូលទេត្រង់ហ្នឹងត្រូវតាំងមាំសុខខ្លាំងណាស់ជាមួយនឹងហើមចិញ្ចូលកុំអររលត់សតិបើសិនជាយើងអលត់សតិទៅទៀងសតិមកតាមទៅហើមបន្តទៅទៀតឲ្យដឹងឲ្យរលឹកដឹងនៅខ្ចូលវែងយ៉ាងម៉េចខ្ចូលខ្លីយ៉ាងម៉េចខ្ចូលក្រោក្រៀតនោះយ៉ាងម៉េចខ្លះជាសភាវៈធរដែលកើតឡើងនៅក្នុងក្រិចកាយនេះទេណារួចបន្តមកទៀតដល់ខ្យល់នឹងវាអត់ទៅគ្រូគ្រានអត់ទៅក៏តាមនឹងខ្យល់អស់យឺតយឺតលិនអិតមាត់មាត់ស្ដាងស្ដាងត្រង់ចង់បញ្ជាក់ប្រគិនដល់ប្រគុណកណាដែលលោកឆាតមកនឹងនៅខាងភ្នំនៅខាងវត្ត7ខាងព្រៃវែងទៀតនឹងត្រង់នឹងចង់បញ្ជាក់ជូនគុណម្ចាស់ថាសម្លឹងហើយសម្លឹងទៀតចម្រើនហើយចម្រើនទៀតតាមមើលតាមមើលទៀតបើខ្យល់នឹងវាអស់ហើយនេះវាបែកអាខ្យល់គ្រប់គ្រងវាអស់ទៅសូន្យទៅហើយវានៅខ្យល់សុខុមាំងទី4នឹងមាត់ស្ដៅមាត់ស្ដៅអត់មានដល់ភ្នែនក្រោយមិនបាច់ដាក់អត់មានតែដាក់អីចិត្តច្រើនគ្រាន់តែដកដង្ហើមចេញវែងចូលវែងខ្លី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 មាត់ស្ដៅនេះអញ្ចឹងយើងតាមមើលដង្ហើមនឹងខ្លីវែងវែងវែងខ្លីខ្លីមាត់ស្ដៅទៅអស់ទៅលឹមទៅតែវាខុសពីការចម្រើនលុតសតិសតិនៅមានស្មារតីនៅមានដឹងនៅសភាវៈធននឹងចេញមិនមែនថាលុតសតិទៅដូចជាយើងសឹងលក់ឬគេងលក់អីអញ្ចឹងទេណាអត់ទេអានឹងគេហៅថាចម្រើនលុតសតិគឺដឹងចេញដល់ខ្យល់នឹងរៀងមាត់ស្ដាងលឹមទឹកចិត្តនឹងក៏រៀងស្ងប់ស្ងប់ទៅស្ងប់ទៅស្ងប់ទៅសូនទៅក៏ថែមវែងមកទៀតមកវែងទៀតមកខ្លីខ្លីស្ងប់ល្អិតល្អិតតទៅទៀតទៅនឹងមហាថាបានសម្រាប់នឹងអនាបានសតិនឹងពិតប្រកបណាស់ទៀតណាអញ្ចឹងព្រះអង្គម្ចាស់ដែលឆាតមកខ្ញុំកណាហ្នឹងញាតិខ្ញុំបកស្រាយហើយព្រះអង្គសម្លឹងសម្លឹងទៀតអញ្ចឹងព្រះអង្គថាមានណែនខ្លះមានយឺតខ្លះដូចជាដាវវាអាហ្នឹងយើងអត់តន់ដឹងថាបឋមមិនថាខ្លះទេទៀតណាឲ្យដឹងថាវែងឲ្យដឹងថាវែងខ្លីឲ្យដឹងថាខ្លីឲ្យដឹងថាក្រោក្រៀតនៅចុកនៅណែននៅតឹងអាហ្នឹងមិនតន់បានសម្រាប់ទេបើបានសម្រាប់វាអត់ដឹងណែនចុកទេគ្រាន់តែព្រឹកនាងខ្ញុំសម្ដែងថាបើបានសម្រាប់គេចូលខ្យល់ទី4ភ្នែនក្រោយដាក់ទៅដង្ហើមដាក់ទៅជិះរៀបចំកាយរួចទៅរៀបចំចិត្តទៅមកដង្ហើម2ដង្ហើម3ដង្ហើមវែងខ្លីຫມាត់ស្ដើងຫມាត់ស្ដើងរៀបមកវែងតាមមើលទៅដង្ហើមនឹងវែងតាមមើលវែងខ្លីមកទៅຫມាត់ស្ដើងរហូតដល់ទៅចិត្តនឹងស្ងប់រងាប់វាលែងកម្រើកទេណាវាលែងកម្រើកអានឹងបានយើងសម្ដែងថាយើងបានសម្ដែងនឹងអាណាបានសតិពិតប្រាកដនេះតាមមើលក្នុងគណៈចិត្តហ្នឹងទេណាក្នុងគណៈចិត្តដែលត្រូវកើតឡើងហ្នឹងឲ្យច្បាស់ព្រោះថាបើសិនជាយើងគិតក្នុងវិធ័យចិត្តនឹងគណៈចិត្តទាំង7ហ្នឹងគឺលះហ្នឹងវាកើតដល់លត់តាមអត់តាន់ទេបើសិនជាយើងខ្សោយបញ្ញានេះតាមគណៈចិត្តដែលកើតដល់លត់ហ្នឹងអត់តាន់ទេព្រោះចិត្តហ្នឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាគណៈចិត្តដែលកើតដល់លត់ហ្នឹងវាលះពេកទេណាដល់ចាប់មិនបានទេអញ្ចឹងគ្រាន់តែកលិះចេញពីការមកតោនឹងតឹងតនេះចិត្តទៅនោះបន្តិចគឺចិត្តនឹងចេញពីដង្ហើមចេញចូលវាត្រូវខ្យល់នឹងចុះមកវិញចុះស្រាមកឡើងទៅទៀតនេះ
នេះការបណ្ឌិតផ្ទាល់នេះខ្ញុំក៏ប្រហែលផ្ទាល់រាល់ថ្ងៃនឹងដែរនៅក្នុងសាលាអភិវឌ្ឍសក្តានុពលដើម្បីជោគជ័យគឺសិស្សានុសិស្សនិស្សិតផងនិងបាសកបាសកាផងគ្រប់ខេត្តក្រុងទីណាគាត់ទទួលលោកលោកគ្រូទទួលប្រហែលញៀងខ្ញុំទៅប្រហែលផ្ទាល់រាល់អាទិត្យសៅរ៍ដូច្នេះហើយប្រងទៅសង្កេតមើលថាបើខ្យល់នឹងវាអត់តាន់ធ្លាក់អស់ឬក៏វាក្រិនខ្យល់ខ្យល់នឹងមិនអាចលាក់បានទេព្រះអង្គត្រូវតាមទេណាគុណម្ចាស់ត្រូវតាមមើលដង្ហើមនឹងឲ្យបានច្បាស់បន្តទៅទៀតតតអស់ខ្យល់ក្រោក្រេតនឹងហើយអង្គុយទៅលេងកើតលេងញាប់ញ័រលេងកំរើកទេណាវានៅទៅវាទៅតាមឯនេះខ្ញុំសំដែងនឹងជួខ្យល់ទី4សុខុមម៉ាំងនឹងវាចឹងវែងខ្លីຫມាត់ស្ដើងហូតទៅម៉ូតមករហូតដល់1ម៉ោង1ម៉ោងកន្លះ2ម៉ោង3ម៉ោងបានព្រោះអីយោគីវិចរអ្នកបដិបត្តិនឹងអស់នៅភាពចុកចាក់វេទនាបន្តិចម្ដងមិនមែនដល់អស់ទេវានៅស្ពឹកបន្តិចទួតក៏ប៉ុន្តែព្យាយាមទេណានៅក្នុងអតិបាតធម៌គឺមានឆន្ទៈពេញចិត្តព្យាយាមហើយវិរិយៈព្យាយាមហើយព្យាយាមទៀតព្រោះថាសមាធិពាក្យថាសមាធិនេះព្យាយាមណាស់ទើបបានកើតនៅក្នុងអង្គឈានជាដើមបើខ្វះការព្យាយាមខ្វះការធ្វើនឹកឃើញអង្គុយទៅនឹកឃើញក៏មិនអង្គុយអត់ទេទៀនមិនបានកើតទេនេះព្រោះចិត្តដែលយើងបង្វឹករាល់ថ្ងៃប្រៀបដូចជាយើងនឹងខ្ញុំកណាសំដែងតាមពុទ្ធិកាប្រពុតព្រះអង្គនឹងសំដែងថាចិត្តយើងសងៃបើយើងមិនបង្វឹកមិនហាត់ទេចិត្តនឹងបុតិជននឹងវារេគ្រប់អារម្មណ៍ទាំងអស់មួយថ្ងៃមួយថ្ងៃបើអត់បានគិតទេវានៅក្នុងអារម្មណ៍ផ្សេងផ្សេងទៅវាអត់នៅក្នុងទេអញ្ចឹងតបហាត់បង្វឹកចិត្តនឹងក្នុងគណៈចិត្តនឹងឲ្យបានស្ទាត់ជំនាញក្នុងវិស័យទាំង5ទូបីបានស្ងប់ហើយនឹងក៏ទៅហាត់ហើយហាត់ទៀតទៀតណាហើយបង្វឹកឲ្យបង្វឹកចិត្តនឹងទៀតនៅក្នុងគណៈចិត្តក្នុងវិធ័យចិត្តទាំង7នេះនឹងខ្ញុំសំដែងបន្តទៀតឥឡូវនេះឯងអញ្ចឹងការដែលថាំងគាត់ឲ្យធំធ្លាយអញ្ចឹងចោលណាថ្ងៃណាចង់អង្គុយបើអង្គុយទៀតអត់ទេទៀតណាសមាធិនឹងរត់ចោលហើយទៀតចាដូចយ៉ាងនឹងខ្ញុំថាការកំណត់អញ្ចឹងសតិត្រូវការរលឹកមានទួលនីតិសតិសំខាន់រលឹកគ្រប់ដង្ហើមចេញនិងដង្ហើមចូលឲ្យដឹងថាវែងយ៉ាងម៉េចខ្លីយ៉ាងម៉េចក្រោក្រៀតល្អិតម៉ត់យ៉ាងម៉េចខ្លះនេះជាសភាវៈធម៌ដែលកើតចំពោះយោគីវិជ្ជាបដិបត្តិនៅអនាបានសតិអញ្ចឹងបើសិនជាមិនតាន់ដឹងនៅសង្ស័យព្រះអង្គនិមន្តមកនៅចពូវ័នហ្នឹងនាងខ្ញុំប្រហាត់សៅរ៍អាទិត្យជារៀងរាល់ពេលនិស្សិតបញ្ញវន្តសាសនសិស្សនឹងមានទាំងលោកជំទាវអាយដាមទៀតទៀតណាដូច្នេះកុំឲ្យសង្ស័យត្រូវមកដល់នឹងអ្នកខ្ញុំជួយបង្ហាត់បង្ហាញនៅកិច្ចបដិបត្តិនេះបន្តទៅទៀតដើម្បីឲ្យគុណបកណាបានសម្រេចអញ្ចឹងព្រះអង្គថាព្រះអង្គខ្សោយផ្លូវដង្ហើមមានរោគផ្លូវដង្ហើមមិនអាចដកដង្ហើមនឹងបានអញ្ចឹងយើងធ្វើកុំឲ្យតឹងពេកកុំឲ្យធូរពេកណាទៀតណាគឺបរិបទានផ្លូវកណ្ដាលអញ្ចឹងទៅប៉ុន្តែនៅក្នុងនេះអាវាទព្រះអង្គគឺថាឲ្យយើងនឹងបង្វឹកណាណែបង្វឹកចិត្តនឹងណាបានគណៈចិត្តនឹងក៏ដល់ពេលធ្នឹកមែនតែនទៅណាទេណាព្រោះសមាធិមាន3នាងខ្ញុំធំសំដែងហើយមានគណៈកសមាធិឧបចារសមាធិនិងអបបនាសមាធិតើគណៈកសមាធិនឹងយ៉ាងម៉េចដែរស្ងប់10នាទី15នាទីនឹងចិត្តនឹងរវើរវីរីមីហើយចេញពីដង្ហើមនឹងហើយទៀតមួយគណៈមួយគណៈដល់ឧបចារងនាងខ្ញុំបញ្ជាក់ជូនម្ដងទៀតថាដល់ឧបចារសមាធិយោគីវិចរទៅសម្លឹង1ម៉ោងក្រៃកន្លះម៉ោងក្រៃនេះពាក្យថាឧបចារៈហ្នឹងបានន័យថាគ្រប់សង្កត់នីវធទាំង5បាន
ទៀតណាក៏ប៉ុន្តែវាមិនទាន់សុបមមនៅឡើយដោយអបណានឹងសង្កេតមើលក្នុងកិច្ចបដិបត្តិសង្កេតមើលតើក្នុង1ម៉ោងនេះចិត្តសតិអារម្មណ៍នឹងវាសម្បយុទ្ធនៅក្នុងតែដង្ហើមមួយមុខទេឬក៏វាចេញរីមាយទៅនេះព្រោះឧបចារៈអរៈនឹងនៅខ្ចីបន្តិចដែរគ្រាន់តែគាត់ប្រកាសនិយធម៌បានប៉ុន្តែមិនទាន់សុបនេះអបណាឡើយទេណានេះកិច្ចបដិបត្តិតាល់បើពុកម៉ែបងប្អូនប្រគំកណានៅកន្លែងណាឲ្យខេតណាចង់ប្រណិបត្តិនិមន្តមកវត្តសាលាអភិវឌ្ឍសក្ការៈពុទ្ធបីជោគជ័យនៅចំពោះវត្តហ្នឹងនៅទល់មុខចំពោះវត្តហ្នឹងឯងទៀតនាងខ្ញុំទាំងជួយជាកលឹះដើម្បីឲ្យបានសម្រេចហើយនឹងយកទៅបដិបត្តិតាមវត្តនឹងគេអធានលោកគ្រូគាត់ទទួលទាំងអស់ទៀតលោកគ្រូនៅសាលាហ្នឹងគាត់ទទួលទាំងអស់អញ្ចឹងដំបូងត្រូវរកគ្រូឲ្យបានត្រឹមត្រូវឲ្យបានមកចាត់ថាបានសម្រេចយកទៅបដិបត្តិទៅនឹងអត់មានពិបាកអីទេទៀតណាវាគ្រាន់តែនៅហើយនឹងការព្យាយាមក្នុងអធិបាតធម៌ទាំង4ហ្នឹងទី1ឆន្ទៈត្រូវពេញចិត្តទៅតែដល់ម៉ោងកុំឲ្យចិត្តនឹងតំអាក់តំអល់កុំឲ្យចិត្តនឹងមានការខ្ជិលច្រអូសព្រោះសមាធិហ្នឹងនិយាយទៅប្រពុតបង្ហាញបង្ហាត់ឲ្យយើងជាពុទ្ធបរិស័ទទាំងឧស្សាហ៍មិនឲ្យខ្ជិលទេនេះលោកបានព្រៀនបដៅនៅសាវករបស់ព្រះអង្គនៅក្នុងកូពីអភិធម្មនឹងនៅក្នុងវិភាំងដែរនេះគឺថាលោកបានឲ្យយើងនេះជាយោគីវចងលោកមិនដែរប្រហាត់ឲ្យខ្ជិលទេផាត់ឲ្យយើងឧស្សាហ៍ទាំងការរស់ស៊ីចិញ្ចឹមជីវិតឲ្យជាសមតិធិទាំងការនិយាយនឹងជាវិចារត្រូវសមាគមន្តធ្វើការត្រូវមកវិចារវិចារក៏ត្រូវអញ្ចឹងពេលណាដែលយើងធ្វើបណ្ឌបត្តិទៅយើងនឹងដឹងជាសភាវធម៌ហ្នឹងពលត្រូវដោយព្រះអង្គនេះនៅក្នុងចិត្តព្រះអង្គហ្នឹងឯងសតិរបស់ហ្នឹងឯងដែលជាអ្នកដឹងសភាវធម៌ហ្នឹងពិតប្រាកដបើនៅតឹងនៅណែននៅចុកនៅចាប់ប្រហែលឆ្នាំក៏ដោយមិនអាចលាក់ចិត្តទេថ្ងៃមួយនោះគឺលោកយាយនៅកំពង់ធំហ្នឹងក៏ក្រឹងខ្យល់ដល់6ឆ្នាំមកទៀតណាតែគាត់មានការបណ្ឌបត្តិគាត់តស៊ូដែរគាត់អាយុ70ហើយគាត់ប្រណិបត្តិច្រើនកន្លែងណាស់ទៀតតែវាមិនបានសម្រេចសោះអញ្ចឹងក៏គាត់បានដំណឹងក៏គាត់មកជួបនាងខ្ញុំនៅសាលាអភិវឌ្ឍន៍ហ្នឹងក៏បានសម្រេចថតទៅក៏គាត់ស្ដាយទេណាស្ដាយនៃអាយុរបស់គាត់វាឈានចូលដល់80ទៅហើយទើបបានគាត់បានសម្រេចនៅអាណាបានសតិហ្នឹងអញ្ចឹងក៏មានដែរទៀតដោយសារយើងចម្រើនអត់មានគ្រូធម្មចារ្យដឹកនាំអញ្ចឹងទៅរឿងការកិច្ចចម្រើនតក្នុងអាណាបាននេះក្រំតែចិត្តញាក់ចេញបន្តិចក៏ទៅខ្យល់នឹងធ្លាក់ចុះដែរអាខ្យល់កំពុងតឡើងខ្លាំងពងតែញាប់ញ័រពងតែញឹកនឹងយើងមិនទៅថាទប់ដកដង្ហើមវែងក៏ធ្លាក់នេះទប់ដកដង្ហើមវែងពេលដង្ហើមនឹងໄຂទប់មកដង្ហើមឲ្យដកដង្ហើមវែងក៏ខ្យល់ធ្លាក់មុនមកសន្ទុះឡើងមកវិញអញ្ចឹងធ្វើការយឺតយូរទៅការក្រឹងខ្យល់នឹងនៅមួយឆ្នាំ2ឆ្នាំ3ឆ្នាំ4រហូតដល់10ឆ្នាំគ្នាខ្ញុំប្រហែលជួបនឹងឧបាសក10ឆ្នាំជាងក៏មានដែរណានឹងដែលសារគាត់ស្ដាប់តាមកសែតយុទ្ធអីយ៉ាងទៅមិនសូវច្បាស់ចេះតែប្រណិបត្តិធ្វើខាត់ពេលលាអញ្ចឹងត្រូវរកគ្រូនៅក្នុងពុទ្ធមណ្ឌលក៏បើកវគ្គជារៀងរាល់វគ្គគ្លីនាងខ្ញុំក៏សូមប្រកាសថាសាលាអភិវឌ្ឍសក្តានុពលគឺនាងខ្ញុំបានមកប្រហាត់តថ្ងៃសៅរ៍រាល់សៅរ៍អាទិត្យអញ្ចឹងបើសិនជាចង់បានពិតប្រកបត្រូវមកដល់គ្រូនេះថ្មីយកជាយកថ្មីបានហើយក៏យកទៅបង្វឹកចិត្តបង្ហាត់នឹងនៅឯវត្តអារាមឬក៏ផ្ទះសំបែងគេឋានតាមតែចិត្តយើងដែល
មានសធាពេញចិត្តនឹងធ្វើចិត្តនឹងឲ្យស្ងប់បានដល់ពេលយើងបានស្ងប់រងាប់នៃសមាធិនឹងហើយវាហុចផ្លែផ្កាមកមានអ្វីខ្លះដែលយើងខំដាំពីអានាបាននឹងស្ទើររហូតអស់បានចិត្តជាឯកតានេះវាបានបិទវាបានកាយបស្សតិចិត្តបស្សតិបាមកជាគឺសុខៈឯកតាចិត្តនឹងជាផ្លែផ្ការបស់អានាបារហូតមកចិត្តយើងបានចម្រើនសមាធិក្នុងខណ្ឌកសមាធិនិងឧបចារសមាធិនិងអបនាសមាធិគឺការព្យាយាមទៀតនៅក្នុងអតិបត្តិធម៌ព្យាយាមណាស់បើបានកើតហើយយើងទៅបោះចោលហាក់បីដូចជាចម្រើនសាថ្មីអញ្ចឹងទៀតនេះថ្ងៃណាដូចយើងខ្ញុំថាថ្ងៃណានឹកឃើញក៏ធ្វើថ្ងៃណាមិននឹកឃើញក៏បោះចោលអត់ទេចិត្តនឹងបើអត់ប្រវត្តិទេចិត្តនឹងមិនព្រមស្ងៀមឡើយចិត្តនឹងនៅក្រាញ់នៅនៀលនឹងកិលេសនឹងឯងទៀតនេះវានៅក្នុងបតិខៈវានៅក្នុងរាគៈវានៅក្នុងទោសៈលោភៈមោហៈនឹងអញ្ចឹងយើងមានអីដែលជាបន្ទាត់ឋានជាឫសគល់របស់សមាធិគឺមានសិលដាច់ខាត់ត្រូវមានសិលដល់បរិសុទ្ធសិល5នេះជាណាសិល8មិនដាសិល10ដូចខ្ញុំនេះត្រឹម5 8ចាស់ឲ្យតែបានបរិសុទ្ធសិលនេះហើយដែលជាឫសគល់របស់សមាធិបើសិលយើងបរិសុទ្ធទេសមាធិក៏មិននេះដែរមិនអាចកើតឲ្យលូនបានទេដោយសារចិត្តហ្នឹងតែសិល7ប្រព្រឹត្តហើយវាមានបរិសរីហើយអង្គុយទៅវាឃើញតែរឿងរ៉ាវហ្នឹងអង្គុយទៅវាឃើញតែរឿងរ៉ាវនេះអរងវាទៅតោងរឿងផ្សេងវាអត់មានតោងដង្ហើមចិញ្ចូលទេនេះបើយើងចូលបឋមឈានហ្មងយើងមើលនៅក្នុងអង្គឈានហ្នឹងទៀតអាហ្នឹងខ្ញុំកណាថ្ងៃនេះប្រគិនដល់ប្រគុនម្ចាស់ដែលឆាប់យើងខ្ញុំប្រកាសណាហ្នឹងឲ្យបានច្បាស់អញ្ចឹងទៀតកុំឲ្យនៅសង្ស័យទៀតណាជួនកាលព្រះអង្គថាព្រះអង្គមានរោគផ្លូវដង្ហើមជួនកាលខ្យល់ទី3វាអត់តន់ទាំងណាវានៅចម្លើនទៅវាធ្វើទុកចម្លើនទៅវាធ្វើទុកខ្សោយផ្លូវដង្ហើមក៏មានដែរអញ្ចឹងព្រះអង្គចង់ច្បាស់និមន្តពុទ្ធមណ្ឌលក៏មានហើយនឹងនាងខ្ញុំប្រហាក់តន់នៅចំពោះវត្តរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យទេណាដើម្បីឲ្យបានព្រះអង្គឆ្លងផុតពិតប្រកបមិនពិតប្រកបតទៅដល់ដៃគ្រូសិនហើយដល់ពេលយើងសិក្សាបន្តទៅទៀតទៅយើងទៅហ្វឹកហាត់បន្តទៅទៀតទៅចិត្តនឹងឯងព្រមហើយព្រមទទួលស្គាល់នៅសេចក្តីទុក្ខទាំងឡាយក្តីសុខទាំងឡាយក្នុងសង្ខារធនឹងជាពិតប្រកបព្រោះការចម្រើននៅអានាបាននិស្តិនឹងឃើញសេចក្តីទុក្ខឃើញក្តីសុខនៅក្នុងនឹងពេលណាដែលយើងចម្រើនឆ្លងផុតនៅខ្យល់គ្រោគ្រៀតនឹងទៅទេណាក៏បានសុខអើយសែនសុខស្ងប់អើយសែនស្ងប់នៅដល់ចូលបឋមឈានទៅបានសម្រេចក្នុងឯកតាចិត្តហូតបានចបញ្ចមឈានអចតតឈានឈាន4ឈាន5បានចិត្តឧបេក្ខានឹងគឺថាគ្មានអ្វីស្ងប់ស្មើនឹងចិត្តនឹងស្ងប់ឡើយនៅក្នុងការកិច្ចចម្រើនសមាធិទេបើយើងចង់បញ្ជាក់ថាចិត្តឯងស្ងប់ទៅចិត្តនឹងមិនព្រមស្ងប់ឡើយចិត្តឯងកុំគិតចិត្តនឹងនៅតែគិតចិត្តកុំជាប់ចំពាក់ចិត្តទៅជាប់ពាក់តើបានអីយកមកកាប់យកមកលះយកមកជំរះនឹងអាចិត្តជាប់ចំពាក់អាចិត្តគិតច្រើនអាចិត្តក្នុងកង្វល់ត្រូវតែមានសិលជំរះឲ្យស្អាតមិនឲ្យមានសៅមកមិនឲ្យមានមន្ទិលដល់សមាធិទៅឆាប់កើតតែនៅលូនត្មងនឹងអញ្ចឹងមានសិលមានសមាធិមានបញ្ញាទូវិបស្សនានឹងដែលត្រូវមានឫសគល់បន្តគ្នាបើយើងអត់មានសិលសមាធិក៏អត់មានដែរទៀតនេះបើសិលនេះគឺអាចជំរះនៅក្នុងកម្មវិតកៈជាបាទវិតកៈវាហង្សាវិតកៈនេះអាការត្រេះរិះការនៅក្នុងអង្គនៃការរក្សាសិល5វិបាណារហូតដល់សុរាមេរយៈហ្នឹងគឺមានសុខមួយហើយបើយើងសិនរក្សាបាន5ហ្នឹងសុខមិនសម្លាប់សត្វមួយសុខមិនលួចរបស់គេ2សុខមិនកាមេប្តីប្រពន្ធអ្នកដតី3សុខមិនមុសាកុហកឲ្យគេវិនិច្ឆ័យ4សុខមិនសោយសុរាមេរយៈ5អញ្ចឹងបើសិនជា
ចង់ដឹងច្បាស់ថាមិនសូវជឿទេអញ្ចឹងជោគចូលមកក្នុងការបដិបត្តិដកពិសោធន៍ទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាមិនឲ្យជឿតថាគតទេតែឲ្យអ្នកចូលការដកពិសោធន៍នេះព្រះអង្គអត់ឲ្យជឿព្រះអង្គទេតែយើងឲ្យយើងយកមកដកពិសោធន៍នៅក្នុងការបដិបត្តិតែយើងជួបទុក្ខរបៀបមិនខ្លះក្នុងរូបកាយនឹងនេះជួបសុខមិនខ្លះស្អីទុក្ខស្អីស្អីកើតទុក្ខក្នុងក្រុមគ្រួសារមានអារម្មណ៍ផ្សេងផ្សេងនឹងខ្ញុំអត់ថាឲ្យដូចគ្នាអ្នកខ្លះក្រីក្រទៅអ្នកខ្លះលំបាកទៅអ្នកខ្លះក៏ជួបនឹងឧបសគ្គច្រើនទៅសេចក្តីទុក្ខរហូតដល់ជរាព្យាធិរហូតដល់មរណៈការវិនិច្ឆ័យប្រាក់គ្នាទុក្ខជារៀងរហូតបើយើងអត់បានរៀនសូត្រអប់រំចិត្តទេនៅសោកនៅសង្រេងមិនចង់ប្រាប់មិនចង់បែកក៏ប៉ុន្តែយើងទៅបែកទៅតែប្រត់កើតហើយត្រូវតែស្លាប់នេះជាជរាព្យាធិមរណៈអង្គរួចទេសួរតាពេលណាថ្ងៃណាខែណាឆ្នាំណាកັບណាបើយើងជារួចតោះតែយើងអស់នៃទុកទៅចូលប្រេនិព្វានអស់រូបអស់រូបអស់ទុកអស់គិតស្រឡាញ់អស់គិតស្អប់មិនមានបើយើងនៅត្រឹមទេវតាក៏នៅតែមានដែរទៀតព្រះអិនក៏នៅតែមានដែរព្រំក៏នៅតែមានដែរនឹងនិយាយដល់កាប់ហ្នឹងទៀតណាទៀតណាអញ្ចឹងគ្រាន់លើកឡើងប្រគេនដល់ប្រគុណកណាជាដែលលោកបានឆាតមករកនាងខ្ញុំកណាហ្នឹងកុំមានការសង្ស័យបើមានការសង្ស័យប្រនបត្តិមិនអាចសម្រេចជោគជ័យទេទៀតបើចង់មកបានជោគជ័យពិតប្រាកដត្រូវដល់គ្រូឲ្យច្បាស់ថាព្រះអង្គបានអស់ហើយនៅខ្ចោលគ្រូគ្រិតវេទនានឹងបើនៅតឹងនៅធូរនៅតឹងនៅធូរទេចម្លើនទៅនឹងណែនតនេះណែនតនោះអានឹងនៅទេនៅហើយមិនតន់អស់ទេទៀតណាច្បាស់គឺចិត្តព្រះអង្គនឹងឯងចិត្តឧបាសកបាសិកាលោកជំទាវឯកឧត្តមនឹងឯងដែលអ្នកយោគីវិជ្ជាអ្នកបានបានឯងច្បាស់ជាងនាងខ្ញុំដឹកនាំទៅទៀតពួកនាងខ្ញុំបានតែត្រឹមសម្ដែងនឹងជាជួយកលឹះទៅប៉ុណ្្នឹងឯងចំណែកដែលចិត្តរស់យោគីវជាអ្នកបដិបត្តិគឺដឹងនៃខ្លួនឯងនេះដឹងសភាវៈធម៌ដែលកើតដល់លត់ដោយខ្លួនឯងដឹងអ្វីដែលជាទុក្ខដឹងអ្វីដែលជាសុខដឹងអ្វីដែលជាកុសលដឹងអ្វីជាអកុសលគឺចិត្តនឹងឯងបានជាប្រសាមាសម្ពុតឲ្យអោបរំចិត្តនឹងផ្នែកនេះខ្ញុំថាបកស្រាយប្រគិនព្រះអង្គគឺក្នុងកណាបកស្រាយឲ្យពុទ្ធប្រកាសនៅក្នុងយត្រីនេះ